បស់ខ្ញុំបានទទួលសម្រាប់តាម3ព្រោះថាយើងលោកលោកសារមន្តថាសារមន្តស្រីណាលោកស្រីនេះជាអង្គសាគុំមកបានខ្លាំងខ្លាំងដល់ចលនាបងខ្លួនក្រហមនៃព្រះរាជាចក្រកម្ពុជាឌូម៉ាចាំរីឯកណ្ដាលកំពូលគឺមានអាយុ19ឆ្នាំគឺមាន66ចំនួន54គីឡូក្រាមដូចគ្នាលោកទទួលបានចំនួន40តោនស្ទះ38ស្មើពីលោកស្រីនៅវិការក៏សូមស្វាគមន៍ដល់កណ្ដាលកំពូលគឺមកពីប្រទេសណាចាំចាំឡាទូជាទីជន់នេះឯកជនរបស់យើងបានជួយបច្ចុប្បន្នហើយឡើយបាទយកស្អីបានបាច់ទៅជួយរួចយកអរគុណសមាជិកសេនារបស់យើងហើយអរគុណ